ពេលនេះបងឃ្លាតឆ្ងាយហើយរាល់អ្វីៗដែលយើងមានបងនឹងចងចាំភ្នំតូចភ្នំធំផ្ទះអូននៅឆ្ងាយពីគេមិននឹងអូនមានសុខទុក្ខយ៉ាងណាទេពេលនេះបងរស់ឆ្ងាយពីអូនឆ្ងាយឆ្ងាយដូចមេឃនឹងដីបងចាំនៅរាល់អនុស្សាវរីយ៍ដែលយើងសាងរួមគ្នាបងមិនភ្លេចទេនៅវាលស្រែម្លប់ស្វាយនៅក្បែរផ្ទះរបស់អូនបងតែងមកជួបអូនរាល់រាត្រីយើងអង្គុយមើលទេសភាពជើងភ្នំនេះរដូវរំហើយមានខ្យល់ចំនួនត្រជាក់បរិសុទ្ធណាស់បងឃ្លាតឆ្ងាយស្រុកធ្លាប់រស់នៅយ៉ាងសុខសាន្តបងឃ្លាតកលយ៉ាងមករស់នៅផ្ញើផ្កាឆ្ងាយពីរូបអងឃ្លាតឆ្ងាយស្រុកភូមិដីចំការស្រែឃ្លាតស្ទឹងសង្កែបងធ្លាប់ជីកទូជាមួយអូនកំសាន្តឆ្ងាយស្រុកធ្លាប់រស់សុខសាន្តបើគ្នាក៏យ៉ាងមករស់ធ្លាប់ត្រាំឆ្ងាយពីគឺស្នាមលៀនស្រុកពីគុំពីចំការស្នាមៀបធំសង្កែមកនឹងមានណាស្រុកទូទៅគ្នាអូហបាត់ដំបងភូមិកំណាខ្ញុំThank you.
ជីវិតលោកកែសរ៉ាន់បានជួបរឿងរ៉ាវនៅក្នុងឆាកជីវិតរបស់លោកគួរឲ្យខ្លាចមែនតើលោកមានកម្មពីអ្វីគ្រាដើមលោកមានសេចក្តីសុខបានរៀបការជួបស្នេហាថ្មងថ្មីក្រោយមកលោកត្រូវឃ្លាតឆ្ងាយពីភូមិកំណើតព្រាត់ពីអ្នកមានគុណធ្វើឲ្យលោកជួបក្នុងទំនួញជីវិតខ្ចាត់ព្រាត់គូសង្សារបណ្ដោះជីវិតស្ថិតនៅស្រុកគីមិនមែនតែលោកកែសរ៉ាន់ម្នាក់ប៉ុណ្ណោះទេដែលខ្លាចចិត្តស្រីសូម្បីតែខ្ញុំក៏ខ្លាចជួសលោកដែរបើមួយហើយមួយទៀតមិនចេះឆ្អែតសោះយ៉ាងនេះសូមល្មមនាងឆ្អែតទៅកុំធ្វើឲ្យគេឯងវិលមុខដោយសារតែនាងម្នាក់ថ្ងៃណាមួយនាងយំខ្លួនឯងមិនខានមុំហើយណាស្រីចំជាស្រីមានស្នៀតមាយាបើកទីឲ្យប្រហុំសុំខាច្រៃថាប្ដីអាប់ត្រីទូរយោសមកខ្លាយខំមកទំលែងកងខ្មុំទីរួមអត់តាច់មួយដំរាល់ថ្ងៃយំសំចំណៃមកធំតារកស្រីតាឲ្យប្តីឆ្លាយណាមកអន្ទងព្រះពុទ្ធព្រះសិស្សកាជួយថាI'm not afraid.
ក្លែងនំនំដឹងជឿចិត្តខ្ញុំអត់ហេតុមានខ្ជុះកំណាងមកបោកបក់ឲ្យលោកកែសារ៉ាព្រាន់ពីគូស្នេហ៍របស់លោកពេលនេះលោកគ្លៀតចាក់ឆ្ងាយពីកាយបើប្រៀបទៅនឹងនេះគឺរកកងនឹងភ្លៀងបែរជារាំងទៅវិញបានជួបហើយបែរជាព្រាន់កម្មអីក៏អាក្រក់ម្ល៉េះផ្ដំទាឈ្នាននេះជីវិតលោកមិនចេះចប់មិនចេះហើយលោកបានរៀបរាប់ស្នេហ៍គ្រាដំបូងនាពេលរាត្រី15រោចបានលូនខ្លួនចូលមកជួនដំណើរស្នេហាលោកឲ្យមានភាពផ្អែមល្ហែមស្អិតរមួតនារីត្រីរនូនមានតែវងតារាបានចេញមកទទួលអបអរសាទរដល់គូស្នេហ៍របស់លោកឲ្យទៅកាន់ឋានមួយដែលយើងមើលមិនឃើញI'm not afraid of the dark.
្រះពេញមកមកនៃខ្មៅទីសំណោសំនេបងបងហើយរៀងរៀងរាប់រៀងស្រែរត់ពីសេះឲ្យរៀមសឃើញទេការស្នេហ៍យើងធ្លាប់ស្មោះអូនសុំក្តីមេត្តាពីបងលុះឥឡូវអូនយកស្នេហ៍ជាលបែងទុកស្នេហ៍ដូចជាផ្សែងបារីអូនហ៊ានរួចក្បត់ប្រពៃណីខ្មែរពេលនេះបងត្រូវចាកចេញឲ្យឆ្ងាយពីរូបអូនសូមអូននៅជាមួយប្តីថ្មីរបស់អូនចុះព្រោះជាតិនេះបងមិនមែនជាគូនឹងអូនទេយើងចែកផ្លូវគ្នាតាប្រសាជាងហើយបងមិនអាចជួបមុខស្រីចិត្តឆាក់ដូចជារូបអូននេះទៀតទេស្នេហាជាចាប់ទុកជាផ្សែងទៅចុះអោផ្សែងបារាយដែលស្រីផ្លុំចោលអនាគត
្រស្ដែកមកតែតោលគ្មានទីដើរមានអើមានស្នាមកថាយឺតទៅម្នាក់ក៏ស្រីពើអណ្ដែតត្រសែតតែតោនមិនឯកោដាច់ទេតាស្មើខុសរួមខ្ញុំក៏ខ្ញុំមិនថាគួរណាស់វិចាររូអាស្រូវដល់លោកជាតិស្រីអលបែងស្នេហាឫស្យាប្រៃលោកមានជោគជ័យលើក្តីស្មោះហាអូនប្រត់ស្លាប់មកកាត់ចិត្តយើងបួសនេះគឺអូនប្រត់រស់ឈ្មោះជាស្រីចិត្តណាចាស់មកសាសវាអាយដងកើជ្រោរុករៀនណាទន្ទ្រមបំផនតនហាប
្រត់ស្លាប់មកកាត់ចិត្តនឹងភូមិនឹងគឺអត់ប្រត់រស់ឈ្មោះជាស្រីចិត្តណាចាចជាគ្រប់រៀនណាសំត្រងបំពន់តាន់ហាហូនទៅចោះកុំនៅឲ្យជុំមកបងព្រោះបងខ្លាចឆ្លងជំងឺនេះដល់ស្រីឯទៀតណាគិតតែទីក្រុងសប្បាយមែនធ្វើឲ្យអូនភ្លេចអស់កូននិងប្តីពេលនេះអូនបានខ្លាយទៅជាមេអំបៅទៅហើយហើយអូនលែងស្គាល់កំណើតខ្លួនចេញពីប្រភពណាដើមកំណើតនៅត្រង់ណាហើយអូនឥឡូវពាក់ស្លាបថ្មីពាក់ស្រោមថ្មីក្លាយភ្នែកពួកសេដ្ឋីថ្មីឲ្យឆ្លក់វង្វេងមកលើរូបអូនតែចំពោះផ្នែកបងនៅមើលអូនស្គាល់ហើយច្បាស់ទៀតថាអូនជាដង្កូវប្រែរូបថ្មីបងសូមលាស្រីដូចរូបអូនស្ដាយណាស់នឹងស្ដាយចិត្តអាណិតស្រស់ស្រីមិនគួរទេវិស័យលេចមកគ្រាកោងអូនខ្លួនសំដីណាស្រីបានស្មត់ស្នាយើងមិនមិនប្រឡងលោកគ្រីអាសានមកដល់ហើយដៃក្រងអូនស្លងភ្លេចអស់ជាស្រីចិត្តស្រស់អស់នឹងហើយបរលាយនេះរឿងចិត្តស្រីអប្រិយសាមញ្ញតែដោយសារទីដែលជានឡើងរកគួរបាក់ណាស់មកពីរូបខ្ញុំមានត្រត់ធំមានមានមានខាងជាជននាំលោកចិត្តស្រីពួកគេមានជឿនព្រមគ្នាពុតនៅឯស្រវារំលាលាក្មេងស្រីគុំនឹងឃ្លាតតែលុយប្រាំងជាធំអត់ចិត្តស្រីមុំណាមិនខ្មាស់ញាតិហើយបងណាសួរឈាមពុកមានអ្វីព្រៀបស្នេហាយាស្រីមានស្រីទៀតស្រីចិត្ត
ស្នេហាយើងមិនដែលសៅមកម្ដេចពេលនេះអូនក្បត់បងទុកឲ្យកូនយើងយំស្គមរៀងរៃវាយំរោគម្ដាយថ្លៃដូចជារូបអូនវាទីរោគបែងតាឲ្យគិតយ៉ាងណាបើបងក្រយ៉ាងនេះឲ្យបងទៅរកអ្វីអោកូនសម្លាញ់ស្មារជីវិតប៉ាទោះយ៉ាងណាប៉ាមិនឲ្យកូនស្លាប់ទេប៉ានឹងខំរកប្រាក់ដើម្បីចិញ្ចឹមកូនឲ្យបានធំហើយឲ្យបានរៀនសូត្រឈប់យំទៅណាកូនណាចិត្តនេះអត់ធំណាស់ម្ដាយកូនស្គាល់តែដូចឡាអ្នកក្រដូចប៉ាគេមិនត្រូវការទេគេស្គាល់តែដូចឡាឲ្យគេទៅចុះកុំស្រឡោះទៀតឈប់យំតែកូនណាកូនអើយកេងទៅប៉ានៅបំពេណាខ្ញុំយំវាស្នេហ៍នាំប៉ាចុកឈាមមកកូនយំម្ដងម្ដងឲ្យប៉ាក្រំក្រៀមមកស្រណោះដល់ជាមដែលអនាថាងហើយស្រឡាញ់គ្នាណាស់មិនដែលសើមកលេចក៏ក្បត់បងណាស្រស់ពីស្រីចោលសាច់មួយដុំឲ្យស្គមរីងរៃហកចោលរូបដីឥតក្តីមេតាអកូនសំឡាញ់ស្មើនឹងជីវិតថ្ងៃនេះយ
យើងពិតកុំព្រីអាយខាងហើយធ្វើមិនដេចម៉ែកូនត្រូវការដុល្លារលេខនៃអនុសាសន៍កុំសត់ឆ្លងដែរជប់យើងទៅកូនចាប់ពីពេលនេះតើកូនខ្លាចជាងក្មេងអនាថាគ្មានមកដល់តែនៅមានឪពុកគណៈថ្នងថាតាមយថាកម្មយើងទៅចុះអោកូនសំឡាញ់ស្មើនឹងជីវិតណៃថ្ងៃនេះយើងពិតកុំព្រីអាចាងធ្វើម្ដេចម៉ែកូនត្រូវការដុល្លារលេចអនុសាកុំសត់ឆ្លងដែរនេះគឺកម្មយើងមកពីបុព្វេជាងមិនរួចទេនៅលើលោកីយ៍នាំកូនធ្វើទៀនសាងស្ពានជាថ្មីបញ្ជារូបស្រីផិតនឹងប្តីកម្មគុណ